ជាបន្ទាយដ៏រឹងមាំនិងជាឃ្លាំងវប្បធម៌ដ៏រុងរឿងបំផុតនាសម័យក្រោយអង្គររបស់ប្រទេសកម្ពុជាទីនេះឡើងវិញត្រូវបានរៀបចំយ៉ាងតាំងឲ្យកសាងឡើងដោយព្រះបាទចន្ទរាជាចាប់ពីឆ្នាំ1527ដល់ឆ្នាំ1529ដោយប្រើរយៈពេល3ឆ្នាំបន្ទាប់ពីព្រះអង្គវិជ្ជាសេចក្ដីនិងដំណើររីកបានមកវិញឡើងវិញជាទីតាំងប្រវត្តិសាស្ត្រខ្មែរដែលស្ថិតនៅក្នុងស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងនិងជាកន្លែងយុទ្ធសាស្ត្រមួយមានទន្លេបឹងជាពិសេសព្រែកក្រុមមេការឲ្យគេជីកបុកឬរៀបថ្ម6ហាត់ជុំវិញបន្ទាយជា3ជ្រុងហើយលើកដីចុះក្រាធ្វើបន្ទាយនេះកំពស់14ហាត់កម្រាស់ខ្នងលើ10ហាត់ជើងទេខាងក្រោម22ហាត់ហើយជ្រុងទី4គឺទន្លេមូលហេតុទីហើយទៅប្រជាធិបតេយ្យបញ្ជាឲ្យមន្ត្រីអង្គការសិទ្ធិប្រដីឲ្យកែលរៀបកាប់ឈើជញ្ជូនថ្មរែកដីដើម្បីសម្បត្តិនិងរាជវាំងទ្រង់បានឲ្យគេធ្វើកំពែងការពារ5ជាន់ព្រមទាំងដាំរបងឫស្សីយ៉ាងក្រាស់កម្រាស់ពីសិនដែលស្មើនឹង160ម៉ែត្រមានគូទឹកមានទ្វារ8ខាងក្នុងបន្ទាយទាំង5ជាន់ដាក់សុទ្ធតែទីហ៊ានកំភ្លើងវែងក្នុងកំពែងជាន់ទី1ដាក់សុទ្ធតែទីហ៊ានកំភ្លើងធំហើយនៅមុខកំពែងនេះមានរោងដំរីនិងរោងសេះកំពែងទី2ដាក់សុទ្ធតែទីហ៊ានកំភ្លើងវែងសាលាជំនុំសាលាដំបងនិងសាលាឧតោក្នុងកំពែងទី3ដាក់សុទ្ធតែទីហ៊ានអាវុធខ្លីមានដាក់ផ្គាក់កំបិតកំពែងទី4ដាក់សុទ្ធតែទីហ៊ានរក្សាព្រះអង្គរោងខោននិងព្រះពលីទូតខោនជាដើមនៅក្នុងកំពែងទី5មានរោងបញ្ចក្សេតនិងដំណាក់សម្រិទ្ធវិមានកំសាន្តភិរមក្រមអគូបុរហិតនិងក្រមមហាធលឹកនៅក្នុងនោះជាដើមក្នុងកំពែងនេះដែរមានរាជវាំងកំពូល5បិណ្ឌមាសនិងមានលិបរៈសម្រាប់ព្រះមហាក្សត្រាធិរាជទុំហើយមានតម្កល់វត្ថុស័ក្តិសិទ្ធិគឺព្រះកែវឬព្រះត្រឡែងកែងនិងព្រះគោចំនួន12ដែលនៅក្នុងពួកព្រះគោទាំងនោះមានអសារនៅកំពីក្បួនសាស្ត្រាដ៏មានតម្លៃលើលោកមានផ្ទះស្រីស្នំក្រមការបុត្រាបត្រីនិងមានឃ្លាំងធំធំទុកស្រូវអង្គរអំបិលប្រហុកត្រីងៀតត្រីឆ្អើរនិងឃ្លាំងសាស្ត្រាវុធមកយ៉ាងទៀតតាមជំនឿរបស់ខ្មែរព្រះគោនិងព្រះកែវជាបងប្អូនបង្កើតនឹងគ្នាដែលអ្នកស្រុកតែងតែគោរពបូជាទុកជាវត្ថុស័ក្តិសិទ្ធិដោយសារតែក្នុងបន្ទាយមានរូបព្រះគោព្រះកែវគេមានជំនឿថានេះជាបន្ទាយមួយយ៉ាងមាំសម្រាប់ការពារសត្រូវផងនិងក្លៀងវប្បធម៌ជាតិបន្ទាប់ពីអង្គរបន្ទាយនេះមានរាង4ជ្រុងបណ្ដោយ3គីឡូម៉ែត្រទទឹង2គីឡូម៉ែត្រកំពែងដីកម្ពស់15ហត្ថស្មើនឹង7.5ម៉ែត្រពំព័ន្ធដោយគូទឹកនិងដាំដើមឫស្សីកម្រាស់ពីសិនមួយសិនស្មើ40ម៉ែត្រព័ទ្ធជុំវិញក្នុងបន្ទាយលង្វែកមានវាំងស្ដេចបន្ទាយទីហ៊ានទីស្រីស្នំ22រោងដំរីរោងសេះប្រាសាទទីជីកស្រះធំ4គ្រប់ទិសនិងចិញ្ចឹមត្រីព្រួលត្រីរ៉ស់ត្រីឆ្ដោព្រោះនៅជាប់មាត់ទន្លេសាបសង់ឃ្លាំង15ខ្នងសម្រាប់ស្រុកអង្គរត្រីងៀតត្រីឆ្អើរប្រហុកអស់ជាដើមសូមជម្រាបឲ្យដឹងផងដែរថានៅសម័យលង្វែកមានព្រះរាជាចំនួន4អង្គបានឡើងគ្រងរាជដោយរាប់ចាប់ពីឆ្នាំ1527ដែលព្រះបាទចន្ទរាជាបានឲ្យគេសាងសង់បន្ទាយលង្វែកឡើងក្រោយទទួលបានជោគជ័យទាំងស្រុងលើសាច់កនព្រះរាជាទាំង4អង្គនោះគឺទី1ព្រះបាទចន្ទរាជាទី2ព្រះបាទបរមរាជាទី3ព្រះបាទសត្ថាទី1និងទី4ព្រះបាទជ័យជេដ្ឋាទី1ជាបន្តទៅនេះយើងខ្ញុំនឹងធ្វើការលម្អិតអំពីព្រះមហាក្សត្រនីមួយមួយដូចតទៅទី1ព្រះបាទចន្ទរាជាព្រះបាទចន្ទរាជាឬអង្គចន្ទទី1
ជាព្រះអនុជបើរបស់ព្រះបាទស្រីសុគន្ធបុត្រនៅក្នុងឱកាសដែលស្ដេចកនធ្វើគុណព្រះបាទស្រីសុគន្ធបុត្រនៅបន្ទាយស្ទឹងសែនក្នុងឆ្នាំ1512នោះព្រះអង្គចារិជាកំពុងគង់នៅក្នុងក្រុងអយុធ្យាស្រុកស៊ីម៉ែននោះនៅពេលទទួលបានដំណឹងគ្លីបព្រះអង្គក៏រកមធ្យោបាយមករំដោះរាជបល្ល័ង្កក្នុងអំឡុងសង្គ្រាមនេះប្រជារាស្ត្របានសូមឲ្យព្រះអង្គចារិជាឡើងសារីព្រះអង្គក៏ព្រមឡើងក្រុងរាជសិនដែលមានព្រះនាមសម្រាប់រាជថាព្រះបរមចារិជានៅគ.ស.1516រហូតដល់ឆ្នាំ1526ជោគជ័យត្រូវបានទាំងស្រុងមកលើព្រះចារិជាដោយស្ដេចកនត្រូវបានចាប់បានហើយសម្លាប់ចោលចាប់ពីឆ្នាំ1527ព្រះបាទចារិជាបានឲ្យគេសាងសង់បន្ទាយលង្វែកនៅក្នុងឆ្នាំ1529ព្រះអង្គយាងទៅគង់នៅបន្ទាយលង្វែកហើយលង្វែកក៏ក្លាយជារាជធានីរបស់ខ្មែររហូតដល់ចុងសតវត្សរ៍ទី16ព្រះបាទចារិជាជាស្ដេចសឹកសង្គ្រាមដ៏ល្បីល្បាញមួយអង្គក្នុងសតវត្សរ៍ទី16ព្រោះព្រះអង្គបានរំដោះទឹកដីខ្មែរមកវិញរហូតដល់ក្រុងអយុធ្យាព្រះអង្គបានសាងសង់វត្តអារាមជាច្រើនបដិមាត្រឡែងកែងព្រះគូនិងប្រមូលអ្នកប្រាជ្ញបណ្ឌិតកវីឲ្យចូលក្រុងនិងសរសេរឯកសារគ្រប់ប្រភេទសម្រាប់កុលបុត្រកុលធីតាខ្មែរចំនួនក្រោយប៉ុន្តែនៅឆ្នាំ1566ព្រះបាទចារិជាទ្រង់បានចូលទីវង្គតនៅក្នុងក្រុងលង្វែកព្រះចិត្តដីតម្កល់អតិធិធិរបស់ព្រះអង្គស្ថិតនៅលើភ្នំព្រះរាជទ្រព្យសប្តាហ៍ថ្ងៃនេះទី2ព្រះបាទបរមរាជាបានឡើងសារីចាប់ពីឆ្នាំ1566ដល់ឆ្នាំ1576ព្រះបាទបរមរាជាជាបុត្រច្បងរបស់ព្រះបាទចន្ទរាជាព្រះអង្គបានធ្វើចម្បាំងជាមួយសៀមដើម្បីដណ្ដើមយកអាណាខេត្តខ្មែរដែលសៀមបានយកទៅនៅឆ្នាំ1570ព្រះអង្គបានយាងទៅគង់នៅរាជធានីអង្គរដើម្បីប្រមូលទ័ពទៅរំដោះយកខេត្តនគររាជសីមាហើយដាក់មន្ត្រីខ្មែរឲ្យនៅត្រួតត្រានៅទីនោះនៅឆ្នាំ1574ដោយទ័ពភូមានិងទ័ពខ្មែរវាយគៀបសៀមខ្លាំងពេកស្ដេចសៀមបង្ខំចិត្តចុះសន្ធិសញ្ញាចងស្ពានមេត្រីជាមួយនឹងខ្មែរហើយព្រមប្រគល់ខេត្តនគរសីមាខេត្តចន្ទបុរីនិងខេត្តបច្ចឹមបុរីឲ្យមកមហាក្សត្រខ្មែរវិញចម្បាំងខ្មែរសៀមលើកនេះគឺខ្មែរសើបការដឹងថាស្ដេចសៀមរវល់តែធ្វើចម្បាំងជាមួយនឹងលាវសៀមជួយភូមាដោយបង្ខំចិត្តក្នុងចម្បាំងជាមួយនឹងលាវព្រះបាទបរមរាជាទ្រង់សោយទីវង្គតនៅគ.ស.1576នៅឆ្នាំ1571ស្ដេចនគរលៀនជៀងបញ្ជូនមន្ត្រី2នាក់និងពល1000នាក់មកបង្គួរស្ដេចខ្មែរប្រជល់ដំរីភ្នល់ដាក់នគរទី3ព្រះបាទសត្ថាទី1ក្រុងរាជសម្បត្តិចាប់ពីឆ្នាំ1576ដល់ឆ្នាំ1586ព្រះបាទសត្ថាទី1ជាបុត្រាទី2របស់ព្រះបរមរាជាត្រូវបានសោយរាជសម្បត្តិបន្តហើយបុត្រាប្អូនព្រះបាទស្រីសូរិយាពណ៌ជាឧបរាជក្នុងរជ្ជកាលព្រះបាទសត្ថាទី1ប្រទេសកម្ពុជាបានបង្កអធិបុលនិងសិទ្ធិអំណាចស្ទើរតែទាំងស្រុងពីអាស៊ីអាគ្នេយ៍នៅឆ្នាំ1586ព្រះបាទសត្ថាទី1ដាក់រាជសម្បត្តិឲ្យបុត្រាឈ្មោះព្រះនាមជ័យជេដ្ឋាទី1ទី4ព្រះបាទជ័យជេដ្ឋាទី1សោយរាជសម្បត្តិចាប់ពីឆ្នាំ1586ដល់ឆ្នាំ1593ព្រះបាទជ័យជេដ្ឋាទី1ជាបុត្រាច្បងរបស់ព្រះបាទសត្ថាទី1បានឡើងក្រុងរាជសម្បត្តិដោយមានព្រះជន្មទើបតែ11ព្រះវស្សាតែប៉ុណ្ណោះហើយបុត្រាទី2ព្រះនាមពុញ្ញាតនមានព្រះជន្ម6ព្រះវស្សាជាមហាឧបរាជចំណែកព្រះបាទស្រីសូរិយាពណ៌ជាមហាឧបយុរីក្នុងរជ្ជកាលព្រះបាទជ័យជេដ្ឋាទី1ប្រទេសជាតិចុះទុនខ្សោយយ៉ាងខ្លាំងដែលបណ្ដាលមកពីវិបត្តិរាជវង្សសារវង្ស
មន្ត្រីសេនាបតីនិងប្រជារាស្ត្រមានជំនឿនិងគោរពព្រះរាជាវ័យក្មេងមានព្រះរាជតម្រិះបន្តិចសោះធ្វើឲ្យប្រទេសជិតខាងជាពិសេសប្រទេសសៀមលើកទ័ពមកវាយលុកចូលក្នុងប្រទេសខ្មែរជាច្រើនលើកច្រើនសារសូមជម្រាបឲ្យដឹងផងដែរថាចំពោះនយោបាយក្នុងស្រុកនៅសម័យលង្វែកមានវិបត្តិរាជវង្សជាញឹកញាប់ព្រះបាទសត្ថាទី1ដាក់រាជថ្វាយទៅបុត្រច្បងព្រះនាមជ័យជាថាទី1ដែលមានព្រះជន្មទើបតែ11ព្រះវស្សាព្រោះខ្លាចព្រះអនុជព្រះនាមស្រីសូរិយោពណ៌ដណ្ដើមរាជសម្បត្តិដោយព្រះបាទស្រីសូរិយោពណ៌មានសមត្ថភាពនិងប្រជាប្រិយភាពជាងព្រះអង្គការបាត់បង់ទីលង្វែកធ្វើឲ្យខ្មែរអស់រាជានុភាពអស់ក្បួនខ្នាតសត្រូវប្រមូលទ្រព្យសម្បត្តិនិងរបស់របរមានតម្លៃយកទៅស្រុកសៀមអស់នៅឡែកចំពោះនយោបាយក្រៅប្រទេសវិញកាលសម័យនោះពុំទាន់មានកង្វល់បញ្ហាព្រំដែនខាងកើតប្រមាណទេព្រោះប្រទេសចម្ប៉ាកំពុងជាប់ដៃវាជាមួយយួនដែលកំពុងតែលេបទឹកដីនេះបន្តិចម្ដងបន្តិចម្ដងប៉ុន្តែនៅព្រំដែនខាងលិចព្រះរាជាខ្មែរបានព្យាយាមពីរំដោះទឹកដីដែលបានបាត់បង់ទៅតាំងពីសតវត្សទី13យកមកវិញព្រះបាទស្រីរាជាចារាជាបរមរាជានិងស្ថានទី1បានលើកទ័ពទៅវិលុករហូតដល់រាជធានីស្រីអយុធ្យាហើយរំដោះបានអាណាខេត្តជាច្រើនមកវិញមូលហេតុដែលនាំឲ្យទ័ពខ្មែរទទួលបានជោគជ័យយ៉ាងនេះគឺបណ្ដាលមកពីព្រះរាជារឹងមាំមានស្មារតីក្លាហានមោះមុតប្រជារាស្ត្រក្នុងនិងក្រៅប្រទេសគ្រប់គ្រងកងទ័ពជាជាលើព្រះរាជាម្យ៉ាងទៀតទ័ពភូមាបានវាយសៀមជាញឹកញាប់ពីព្រំដែនសៀមភូមាប៉ុន្តែក្រោយមកក្នុងរជ្ជកាលព្រះបាទបរមរាជាព្រះអង្គបានចុះហត្ថលេខាលើសន្ធិសញ្ញាចំណងសម្ព័ន្ធមេត្រីភាពខ្មែរសៀមនៅឆ្នាំ1574ហើយសៀមបានថ្វាយចំពោះព្រះមហាក្សត្រខ្មែរនៅខេត្តនគររាជសីមាបច្ចឹមបុរីនិងចន្ទបុរីចាប់ពីរជ្ជកាលព្រះបាទសត្ថាទី1មកព្រះរាជាខ្មែរតែងតែទៅពឹងពួកអឺរ៉ុបដូចជាព័រទុយហ្គាល់និងអេស្ប៉ាញពួកនេះបានបញ្ជូនកងទ័ពនិងអ្នកផ្សព្វផ្សាយសាសនាមកប្រទេសខ្មែរជាហេតុធ្វើឲ្យសៀមកាន់តែក្តៅក្រហាយព្រោះខ្មែរនិងសៀមកាន់សាសនាព្រះពុទ្ធដូចគ្នាតែពួកអឺរ៉ុបកាន់សាសនាគ្រឹះហើយចង់មកផ្សព្វផ្សាយនៅប្រទេសខ្មែរពាក់ព័ន្ធនឹងវិស័យកសិកម្មផ្នែកកសិកម្មមានសកម្មភាពខ្លាំងព្រោះតែព្រះរាជាសម័យនោះបានយកព្រះទ័យទុកដាក់នឹងបញ្ហានេះដែរព្រះអង្គតែងតែគិតគូរដល់ដីធ្លីសម្រាប់ប្រជារាស្ត្រធ្វើស្រែចម្ការហើយទាំងបានជីកអូរែកប្រឡាយសម្រាប់គុណគង់ទៅដល់កសិកម្មក្នុងរជ្ជកាលព្រះបាទចារ្យជីទ្រង់បានបញ្ជាទ័ពឲ្យកាប់ឆ្ការព្រៃដើម្បីវិទីដីស្រែចម្ការសម្រាប់ប្រជារាស្ត្រនៅរដូវបង្កបង្កើនផលនិងប្រមូលផលគេតែងតែបញ្ឈប់សង្គ្រាមដើម្បីជួយប្រជារាស្ត្រក្នុងការប្រកបរបរកសិកម្មយ៉ាងណាមិញចំពោះរឿងរ៉ាវពាណិជ្ជកម្មវិញម្ដងដោយសារតែបឹងទន្លេសាបសម្បូរត្រីហើយដីនៅជុំវិញសម្បូរជីជាតិនិងទន្លេមេគង្គជាផ្លូវទឹកដ៏សំខាន់សម្រាប់ដឹកនាំទំនិញទៅលក់ឯបរទេសវិស័យពាណិជ្ជកម្មមានការរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងរជ្ជកាលព្រះបាទបញ្ញាយ៉ាតស្ដេចកនលោកចន្ទជាប្រទេសកម្ពុជាសុទ្ធតែបាននាំទំនិញទៅលក់នៅឯបរទេសហើយតែមកវិញនៅគ្រឿងសាស្ត្រអាវុធព្រះបាទបរមរាជាបានធ្វើទំនាក់ទំនងជាមួយនឹងពួកអឺរ៉ុបជប៉ុនចិនជ្វាឲ្យមកធ្វើចំនួននៅក្នុងស្រុកខ្មែរយ៉ាងច្រើនសន្ធឹកសន្ធាប់ពួកនេះបាននាំទំនិញដូចជាកម្លាំងសម្បត្តិឧបករណ៍ប្រើប្រាស់ផ្សេងៗហើយនាំចេញទៅវិញនៅគ្រឿងទេសលោកដំរីស្នែងជាប់និងស្បែកជាដើម
វិស័យកសិកម្មនិងពាណិជ្ជកម្មសុទ្ធតែមានការរីកចម្រើនប៉ុន្តែវិស័យសិប្បកម្មវិញនៅមានការអន់ថយឡើយសកម្មភាពសំខាន់ក្នុងសម័យនោះគឺការស្លតដែកដែលមានសន្ទុះខ្លាំងក្លាចាប់ពីរជ្ជកាលព្រះបាទចន្ទរាជាព្រោះព្រះអង្គបានយកព្រះទ័យទុកដាក់នឹងបញ្ហានេះណាស់ប៉ុន្តែការប្រើដែលជាវត្ថុធាតុដើមមានរបបរំដែកជាដើមមានសកម្មភាពតាំងពីក្នុងរជ្ជកាលព្រះបាទពញាយ៉ាតមកម្ល៉េះលោកអ្នកស្ដាប់ជាទីមេត្រីយើងគួរតែដឹងផងដែរថាតើបន្ទាយឡើងវិញបែកបាក់ដោយសារអ្វីនៅក្នុងឆ្នាំ1580ភូមាបានវិលុកចូលប្រទេសសៀមយ៉ាងខ្លាំងពេលនោះស្ដេចសៀមបានផ្ញើរាជសារសូមជំនួយពីស្ដេចខ្មែរព្រះបាទសត្ថាទី1ព្រះបាទសត្ថាទី1ក៏បញ្ជាឲ្យព្រះបាទស្រីសូរិយោពណ៌នាំតបទៅជួយច្បាំងសៀមរហូតទទួលបានជ័យជំនះលើភូមាហើយបានបណ្ដេញទៅភូមាចេញពីទឹកដីសៀមទៀតផងក្រោយពីបានជ័យជំនះលើភូមាហើយសៀមរមិលគុនខ្មែរបានលើកទ័ពមកវិញខ្មែរជាច្រើនលើកច្រើនសារនៅឆ្នាំ1588សៀមបានលើកទ័ពចូលទៅទៀនខ្មែរយ៉ាងកម្រោលហើយបានវាយកបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់រហូតដល់ស្រុកបរិបូរណ៍ព្រមទាំងហុកព័ទ្ធបន្ទាយលង្វែកទៀតផងពួកវាព័ទ្ធបន្ទាយលង្វែកអស់រយៈពេល3ខែតែត្រូវបាត់ទ័ពរត់ខ្ចាត់ខ្ចាយទៅវិញដោយសារខ្វះស្បៀងនិងការជំងឺឆ្លងមុនទៅវិញសៀមបានប្រាល្បិចបាច់ប្រាក់ដួងជាច្រើនចូលក្នុងគុកឫស្សីដែលជារបងការពារបន្ទាយលង្វែកត្រង់ចំណុចនេះបើតាមឯកសារមហាបុរសខ្មែរទី3បានប្រាប់ថាសៀមយកប្រាក់ដួងចំនួន 5,000 ដួងច្រកល់និងក្របសំណរច្រកក្នុងកំភ្លើងធំតូចបាញ់ចេញអស់វេលា3ថ្ងៃប្រជារាជខ្មែរនាំគ្នាកាប់ឆ្ការគុំឫស្សីដើម្បីយកប្រាក់ដួងទាល់តែរិចរិលគុំឫស្សីអស់នៅឆ្នាំ1594ដោយដឹងថាគុំឫស្សីរិចរិលអស់ហើយសៀមបានលើកទ័ពមកប្រទទៀតហើយនៅទីបំផុតបន្ទាយលង្វែកត្រូវសៀមយកបានពួកសៀមបានប្រមូលយកព្រះគោព្រះកែវទ្រព្យសម្បត្តិក្បួនខ្នាតនិងឯកសារផ្សេងៗជាច្រើនយកទៅស្រុកសៀមព្រះបាទសត្ថាទី1និងបុត្រព្រះនាមជ័យជេដ្ឋាទី1ពីព្រះកាយទៅនៅដែនដីលាវហើយក៏សោយទីវង្គតនៅទីនោះក្នុងឆ្នាំ1596ឯព្រះបាទស្រីសូរិយោពណ៌ត្រូវសៀមចាប់បាននាំយកទៅស្រុកសៀមយ៉ាងណាក៏ដោយចុះបើយោងតាមសៀវភៅប្រវត្តិសាស្ត្ររបស់លោកអាដេម៉ាលេក្លែទំព័រទី244បានសរសេរថាចំពោះបញ្ហាបែកបាក់បន្ទាយលង្វែកបើយោងទៅលើអ្នកសរសេរប្រវត្តិសាស្ត្រខ្មែរខ្លះហាក់មានចេតនាទម្លាក់កំហុសទាំងស្រុងទៅលើប្រជាពលរដ្ឋខ្មែរដែលមានការលោភលន់នាំគ្នាកាប់ឆ្ការប្រជាសីដើម្បីយកប្រាក់នោះទើបធ្វើឲ្យសៀមវាយបែកក្រុមលង្វែកការលើកឡើងទាំងនេះគឺផ្ទុយពីការពិតទាំងស្រុងព្រោះថាប្រាក់នោះត្រូវបានគេផលិតឲ្យចេញរាជរនៅលើទីផ្សារសៀមក្នុងរជ្ជកាលរបស់ស្ដេចរាជាទី1គឺនៅឆ្នាំ1782នៃគ.ស.ដែលភាសាសៀមហៅថាប្រដងចំណែកពេលដែលកងទ័ពសៀមវាយបែកក្រុងឡុងវែកគឺនៅឆ្នាំ1593នៃគ.ស.ដូច្នេះបើយើងធ្វើការប្រៀបធៀបទៅឃើញថាមានរយៈពេលខុសគ្នារហូតដល់189ឆ្នាំចំពោះបញ្ហានេះបើយើងទៅតាមឯកសារប្រវត្តិសាស្ត្រជាច្រើនបានបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ពីការបែកបាក់ផ្ទៃក្នុងរបស់រាជវង្សានុវង្សក៏ដូចជាការបែកបាក់ផ្ទៃក្នុងរបស់ក្រុមនាម៉ឺនមន្ត្រីខ្មែរដែលចេះតែប្រែងចាល់គ្នារួចក៏នាំគ្នាបោះបង់រាជកិច្ចនិងកិច្ចការជាធំធំចោលធ្វើឲ្យសង្គមជាតិមានការបែកបាក់ចាត់ចែងនៅក្នុងសៀវភៅនេះដដែលបានចោទជាសំណួរចំនួន3ថាទី1តើកងទ័ពសៀមបាយប្រាក់ដួងទាំងនោះចូលទៅក្នុងគុំឫស្សីដោយរបៀបណាតើពួកគេគុកចូលទៅក្នុងគុំឫស្សីឬក៏យកកំភ្លើងបាញ់ចូលទៅក្នុងគុំឫស្សីហើយបើបាញ់កំភ្លើងធំមែននោះ
តើកំភ្លើងធំប្រភេទណាដែលអាចបាញ់ប្រាក់នោះបានតើពីសម័យកាលនោះរហូតដល់ពេលបច្ចុប្បន្ននេះគេអាចធ្វើកំភ្លើងអាចបាញ់ប្រាក់នោះបានដែរហើយឬនៅទី2យើងតែងតែលើកឡើងថាកងទ័ពសៀមចូលក្នុងក្រុងលង្វែកបានលួចដោយសារគោលបំណងក្រាស់ចូលព្រះមហាក្សត្រកងទ័ពនិងប្រជាពលរដ្ឋខ្មែរដែលនៅក្នុងក្រុងលង្វែកនោះអាចចេញចូលបានដោយរបៀបណាទី3តើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទាំងមូលមានទំហំប៉ុនក្រុងលង្វែកនេះឬយ៉ាងណាតើនៅខេត្តផ្សេងៗទៀតពុំមានកងទ័ពឬប្រជាពលរដ្ឋទេឬយ៉ាងណាលោកអ្នកស្ដាប់ជាទីគោរពចំពោះរឿងរ៉ាវនេះដូចជាយ៉ាងណាក៏ដោយចោះវិនិស្សកម្មពិតប្រាកដគឺទលាក់ទៅលើប្រជាពលរដ្ឋខ្មែរនិងដែនសុវណ្ណភូមិដ៏កំសត់មួយនេះក្រោយពីបាយបាក់ប្រទេសលង្វែកមកប្រទេសកម្ពុជាអរិទ្ធិរភាពហើយទលាក់ទៅជារដ្ឋទុនខ្សោយមួយនៅតំបន់អាស៊ីអាគ្នេយ៍ខ្មែរបានបាត់បង់កេតនភណ្ឌជាតិក្បួនច្បាប់អ្នកប្រាជ្ញបណ្ឌិតហើយវប្បធម៌ខ្មែរក៏ត្រូវសៀមឆក់ប្លន់យកទៅប្រទេសវៀតស្ទើរតែអស់រលីងប្រទេសជាតិទលាក់ទៅក្នុងភាពអនាធិបតេយ្យហើយគ្រូទូរិភិតបានចូលមកយាយីប្រជាប្រដ្ឋខ្មែរពេញទីប្រទេសប្រទេសកម្ពុជាបានបាត់បង់អាណាខេត្តខាងលិចនិងពីជាប់ដូចជាខេត្តចន្ទបុរីបច្ចឹមបុរីនគររិសីមាបាត់ដំបងសៀមរាបនិងពោធិ៍សាត់ជាដើម